بسم الله الرحمن الرحيم. الحمد لله الذي جعل العربية لسان الدين، وأصلي وأسلم على رسول الله وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله تاني يوم تشوفني تشوفني ويقوب سعرب كلي كلي دال يوم لوك لاون شلق ناسم كايب سمراب أون بأون سسانو سه تين يوك ផលប្រយោជន៍ ឬ ក៏ ចង់ ស្វែង យល់ បន្ថែម អំពី វេយ្យាករណ៍ នៅ ក្នុង ភាសារ៉ាប់ អញ្ចឹង វីដេអូ មុន យើង បាន រំលឹក គ្នា អំពី អហ្វាល មួយ ចំនួន នៅ ក្នុង ការ អ៊ីរ៉ាប់ ខ្យាល មូដារ៉ា អញ្ចឹង យើង មក មើល នៅ ក្នុង អាឡាម៉ាត សម្រាប់ ការ អ៊ីរ៉ាប់ អលអស្មា អញ្ចឹង អាឡាម៉ាត អី ខ្លះ ដែល យើង បាន លើក ឡើង កាល ពី មេរៀន ដំបូង ដំបូង علامات إعراب الأسماء. تيجي مو بيب كوفني علامات إعراب نكنون اسم هاي نكنون كريا سب كي أدمين أي كوفني شرانتي كي لغة لين تاي موي شملك تاي بنو دار كوفني. تي موي مو علامات نكنون أسماء كي مين رفوع مين ركني. تيجي مو نكنون أفعال مين رفوع ركني. هاي نكنون أسماء مين نصب ركني منصوب ركني مين منصوب ركني. دلائل نكنون أسماء مين الجر مجرور. ដលៃ គឺ នៅ ក្នុង អល អហ្វាល អត់ មាន អល ជាត ទេ គឺ មាន អល ជាស្មូ អល ជាស្មូ អញ្ចឹង ជា ចំណុច មួយ ដែល យើង គួរ តែ សង្កត់ ធ្ងន់ នៅ ក្នុង ចំណុច នេះ អញ្ចឹង គ្រាន់ តែ ជា ការ ប្រៀប ធៀប រវាង អាឡាម៉ាត ដែល យើង សម្រាប់ អរ៉ប នៅ ក្នុង អ៊ីស៊ីម ហើយ នៅ ក្នុង កិរិយា ស័ព្ទ អញ្ចឹង យើង មក មើល ប្រធានបទ យើង ថ្ងៃ នេះ គឺ តាក់ទង ទៅនឹង ការ តុបតៀប អនុវត្ត ឬ ក៏ លើក ជា ពាក្យ ដែល ជា កិរិយា ស័ព្ទ មបរិយ មក បង្ហាញ ជូន តើ រ៉ាហ្វាល់ ហ្វាល់ មបរិយ ជា កិរិយា ស័ព្ទ ទម្រង់ បែប ណា ដែល គេ ហៅ ថា ហ្វាល់ មបរិយ មកពួក ហើយ កិរិយា ស័ព្ទ មបរិយ បែប ណា ដែល ជា ទម្រង់ មនសូប ហើយ កិរិយា ស័ព្ទ បែប ណា ដែល ជា ទម្រង់ មជ្ឈិម មជ្ឈិមណា ហើយ ជាស្មូ ឬ ក៏ មជ្ឈិម អញ្ចឹង ខ្ញុំ នឹង បង្ហាញ ជូន នៅ ឧទាហរណ៍ មួយ ចំនួន ដែល តាក់ទង ទៅនឹង កិរិយា ស័ព្ទ អញ្ចឹង សូម តាមដាននៅ ពាក្យ ដំបូង គេ អកស្ទូបុ អញ្ចឹង សូម បញ្ជាក់ ម្ដង ទៀត ថា ពាក្យ ទាំង អស់ នេះ សុទ្ធ តែ ជា ប្រភេទ កិរិយា ស័ព្ទ មបរិយ គឺ ជា ហ្វាល់ មបរិយ ទាំង អស់ ប៉ុន្តែ ហ្វាល់ មបរិយ ដែល នៅ ពី ជួរ ដំបូង នេះ គឺ ជា ប្រភេទ ហ្វាល់ មបរិយ មួយ ដែល មរហ្វុ ចំណែក ពី ជួរ បន្ទាប់ ទៀត គឺ ជា ប្រភេទ ហ្វាល់ មបរិយ ដែល មនសូប ហើយ សារ តែ វា មាន អវ៉ាមីល វា មាន អវ៉ាមីល ដែល ធ្វើ ឲ្យ វា មនសូប ចំណែក ពី ជួរ ចុង ក្រោយ នេះ គឺ ជា ប្រភេទ ហ្វាល់ មបរិយ មួយ ដែល មជ្ឈិម ដែល មជ្ឈិម ដែល សារ តែ វា មាន អវ៉ាមីល វា មាន អដវ៉ាត អញ្ចឹង អញ្ចឹង សូម ទៅកាន់ ឃ្លា ទី 1 អកទូបុ យត្រុសុ យស្តៃកិរុ តធហបុ ជួរ ទី 2 តកទូបាន យត្រុសាន យលអាបាន យណាមូន អញ្ចឹង សូម បញ្ជាក់ ថា កិរិយា ស័ព្ទ ទាំង 2 ជួរ នេះ គឺ ជា កិរិយា ស័ព្ទ មបរិយ មួយ ដែល មរហ្វុ អញ្ចឹង ជួរ ទី 1 យើង ឃើញ ថា សុទ្ធ តែ មរហ្វុ ដោយ ដុំម៉ា មរហ្វុ ដោយ ដុំម៉ា ទាំង អស់ ចំណែក ជួរ ទី 2 គឺ សុទ្ធ តែ មរហ្វុ ដោយ សុបុ ជិននូន សុបុ ជិននូន មរហ្វុ ដោយ សុបុ ជិននូន មរហ្វុ ដោយ សុបុ ជិននូន ដោយ សារ តែ ជួរ ទី 2 នេះ ឯង គឺ ជា ប្រភេទ ហ្វាល មបរិយ ដែល ជា អល អហ្វាល អល ខំសា អញ្ចឹង 2 ជួរ ខាង លើ គឺ ជា ទម្រង់ មរហ្វុ ចំណែក 2 ជួរ បន្ទាប់ ទៀត គឺ ជា ទម្រង់ មនសូប ជា ទម្រង់ មនសូប ដោយ សារ តែ មាន អដាត អនស អាន អក ទូបា មិន អាច ដាក់ ថា អកទូបុ បាន ទេ ពេល នេះ ដោយ សារ តែ មាន អាន ចូល មក គឺ យើង ដាក់ ថា អកទូបា អាន អកទូបា អាយ៉ាដរុសា អសល របស់ វា គឺ យាដរុសុ តែ មាន អាន មក យើង ដាក់ ថា យាដរុសា អាយ៉ាដរុសា អាយ៉ាស្តៃកិដ្ដា អន្តធហបា មិន អាច ដាក់ ថា អន្តធហបុ បាន ទេ អន្តធហបា រីអា កន្លែង នេះ ហើយ ចំណុច តទៅ ទៀត អាយ៉ាកទូបា អាយ៉ាដរុសា អាយ៉ាកូមុ អាយ៉ាដរុសុ សត្វ តែ ទម្រង់ មនសូប ដូច គ្នា ដោយ សារ តែ មាន អាន ដោយ សារ តែ មាន អាន ប៉ុន្តែ យើង ឃើញ ថា មនសូប ជួរ ទី 2 នេះ គឺ មនសូប មិន មែន មនសូប ដោយ ហ្វាត់ហា ទេ គឺ មនសូប ដោយ ហាស្វីននូន អសល គឺ មាន នូន កន្លែង នេះ យកទូបានី ប៉ុន្តែ ដោយ សារ តែ មាន អាន ចូល មក គឺ គេ លុប នូន ចេញ អាយ៉ាកទូបា អាយ៉ាដរុសា កន្លែង នេះ ក៏ មាន នូន ដូច គ្នា ប៉ុន្តែ គេ លុប ចេញ ដោយ សារ តែ មាន អាន
ايا قو مونا ايا قو مونا كي لوك نون چاين داي كي ايا قو مو يدرسونا دا جول ان جو ما كي ايا درسو جمنا چون كراي كي نو كنون احوال موي دال مچ زوم لم كي جي ادات موي دال ثو اوي فعلن مضارع مچ زوم كي مين لم مين ادوات سين تيت جي چران بنتاي يينغ لوك لانغ تاي موي ان غو دوي كنيا أول ميل ده فوق أفعل لون مبارة من سوء كي مين بسين تيت من مين مين تي أن موي تي هاي نيه كو من مين مين تي لم موي داي كي مين بسين تيت بي تي أو كراو يون ده فوق جي كاو تي هون سين بسين تيت لم أكتب لم أكتب دمبون كي لم أك دمبون كي أكتبو فعل لون مبارة كنا مين لم جول ما كي أكتب لم أكتب كيوم من بان ساسي لم يدرس قوت من بان دين قوت من بان دين لم يدرس أن آي دا تا بريو بانتي يوك داك تا بري سكون لم يستيقي سكون من بان كراو بي دمني لم تذهب نئ من بان تل جنج يوك هين تا فعلون مضارع نكنون دمنا كال تي باي ني كي جي احوال موي دال مجزوم جنج مجزوم داوي السكون نمين فعلون مضارع بسين تي دال جي تمرون الافعال الخمسة يكتبونا ينامون فتا يوك هين تا كان لاي ني اتمن نون تي دا سا تا مين من لم جول ما كي كي لوك نون چن يكتوبو لم يكتوبو لم ينامو لم يكتوبا كي ات مين نون داي كالاي ني لم يفعلون لم يفعلو دبون كي مين نون يفعلون نه چن ويديو كلي سمراب سواين يول بيقا فيسا عرب چن كنتا بون بون دو ني نن آج يول كلا كلا ام بي ويقا ني رو كو បងៗខ្លះធ្លាប់រៀនហើយប៉ុន្តែបន្ទាប់ពីបានមើលវីដេអូនេះគឺវាជាការរំលឹកមួយនៅមេរៀនដែលយើងបានរៀនរួចអញ្ចឹងសូមបញ្ចប់ដោយអរគុណលោកហេតទៅហ្វិកវលហ៊ីដាយ៉ាវស្សាឡាមអាឡៃគុំវរ៉ាហ្មាតុលឡាហ៊ីវបារកាទុ